បាទញ៉ាំជំរាបសួរបងប្អូនបងដែលតែងតែតាមដានតម្លៃឆ្នោតខ្មែរមកលើឆ្នេរទូឆ្នោតជួនឆ្នោតជួនបាទសម្រាប់ថ្ងៃនេះថ្ងៃទី25ខែ11ឆ្នាំ2021ហើយបងប្អូនមានលេខមួយចំនួនសម្រាប់ចែកជូនបងប្អូនមើលលេខកំសាន្តបាទហើយបងប្អូនដែលកំពុងទស្សនាបាទសូមជួយចុច Subscribe បងប្អូនម្នាក់មួយម្នាក់មួយបាទហើយអ្នកដែលមិនទាន់បានជួយ Like បាទសូមជួយរូបមួយដៃឡើងលើបងប្អូនម្នាក់មួយម្នាក់មួយបាទបាទហើយសម្រាប់ថ្ងៃសមិញបាទថ្ងៃសមិញគឺយើងបានហេងមកហេងម៉ោង6បាទមកមួយយកបានចូលខ្ទង់ដល់ទៅពីខ្ទង់មកចូលខ្ទង់5ពីខ្ទង់បាទហើយនឹងចូលលេខ3លេខមកគ្រាប់ទៀតមកណាបាទហើយមកក្រៅពីហ្នឹងយើងបានចូលខ្ទង់បាទចូលខ្ទង់ខ្លះហើយមកផ្សេងទៀតយើងអត់បានចូលទេបាទស៊ីដាច់ដាច់បាទបាទសង្ឃឹមថ្ងៃនេះយើងនឹងចូលបន្តទៀតបាទយើងនឹងហេងហេងបន្តទៀតបាទសម្រាប់ថ្ងៃនេះឥឡូវនេះយើងមកមើលរំលោយរបស់យើងតែម្ដងបាទសម្រាប់ថ្ងៃនេះមក10:35នាទីបាទមក10:35នាទីរបស់យើងថ្ងៃនេះមកចូលខ្ទង់20បាទ20គឺ26 27បាទ26 27បេលេងគឺ9 14គុណបាទ9 14គុណប៉ុណ្ណា9 14គុណបាទហើយសម្រាប់ម៉ោង1បាទសម្រាប់ម៉ោង1ថ្ងៃនេះពុទ្ធជូនខ្ទង់40បាទ40គឺ47 48បាទ47 48បេលេង2 63គុណបាទ2 63គុណប៉ុណ្ណាបាទ2 63គុណបាទហើយសម្រាប់ម៉ោង345បាទមក345របស់យើងថ្ងៃនេះបាទពន្ធជូនខ្ទង់10បាទ10គឺ1415បាទ1415មេលេខ436គុណបាទ436គុណបាទ436គុណបាទហើយចុងក្រោយបាទមកចុងក្រោយមក600ទីបាទថ្ងៃនេះពន្ធជូនខ្ទង់8បាទ8គឺ86 87បាទ86 87បាទមេលេខគឺ274គុណបាទ274គុណបាទ274គុណបាទហើយសម្រាប់មក745ទីបាទម៉ោង7:45ទីម៉ោងចុងក្រោយរបស់យើងបងប្អូនជុំទុំ9បាទ9គឺ9គុត91បាទ9គុត91បាទបេលេខគឺ179គុណបាទ179គុណមកដល់បាទ179គុណបាទបាទអញ្ចឹងសម្រាប់ថ្ងៃតម្រុយឆ្នោតខ្មែររបស់យើងសម្រាប់ថ្ងៃទី25ខែ11ឆ្នាំ2021របស់យើងនេះគឺមានតែប៉ុណ្ណឹងទេបាទជូនពរបងប្អូនទាំងអស់គ្នាបាទទទួលបាទបាននៅសេចក្តីសុខបាទហេងហេងចាក់ឆ្នោតត្រូវទាំងអស់គ្នាបាទអរគុណជម្រាបលា